ជាទស្សនីយជនជាទីមេត្រីលោក Hunter Biden ដែលជាកូនប្រុសរបស់លោក Joe Biden ប្រធានាធិបតីនៃสหรัฐអាមេរិកត្រូវបានចាប់ប្រកាសពាក់ព័ន្ធទៅនឹងការកិច្ច洗ពុនជាច្រើនករណីហើយនេះក៏ជាការចាប់ប្រកាសជាលើកទី2ផងដែរនៅក្នុងឆ្នាំ2023នេះពាក់ព័ន្ធទៅនឹងរដ្ឋអាញាដែលបានធ្វើការស៊ើបអង្កេតលើលោក Hunter Biden ព្រមជាមួយនឹងមុខជំនួយរបស់លោកនេះបាទតាមការជាងខ្សែពីទីភ្នាក់ងារ Sapodamian AFP ក៏ប្រុសរបបប្រធានាធិបតីអាមេរិកលោកជូបៃដិនគឺលោកហានថឺបៃដិនត្រូវបានចាប់ប្រកាន់ពីបទកិច្ចវេះពន្ធជាច្រើនករណីកាលពីថ្ងៃប្រហ័សទី7ខែធ្នូមកនៅទីក្រុងវ៉ាស៊ីនតោនហើយនេះក៏ជាលើកទី2ក្នុងឆ្នាំនេះដែរដែលលោកហានថឺរងនឹងការចាប់ប្រកាន់ពីរដ្ឋអញ្ញាពិសេសដែលកំពុងបើកការស៊ើបអង្កេតទៅលើរូបលោកផ្ទាល់និងមុខចំណួយរបស់លោកនេះតាមការចែងផ្សាយពីទីភ្នាក់ងារសារព័ត៌មាន AFP រដ្ឋអញ្ញាពិសេសអាមេរិកលោកដាវីលវេសបានអ xt ឹងនៅក្នុងឯកសារចាប់ប្រកាន់កំរាស់46 តំបន់ដាក់ជូនតុលាការនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាថាលោក Hunter Biden បានកិច្ចវេះពុននៅក្នុងទំហំតាក់ប្រាក់1.4លានដុល្លារចាប់ពីឆ្នាំ2016រហូតដល់ឆ្នាំ2019ឯកសារដលដានេះបានបញ្ញត្តិថាលោក Hunter ត្រូវបានចាប់ប្រកាសចំនួន9ប័ណ្ណចោតនៃការបរាជ័យដាក់ឯកសារនិងបង់ពុនកិច្ចវេះពុននិងការដាក់ឯកសារប្រកាសពុនคล้ายៗលើពីនេះទៅទៀតការចាប់ប្រកាសថ្មីខាងលើក៏បាននិយាយដែរថាលោក Hunter Biden ទទួលបានប្រាក់ចំណូលជាង7 លៀនដុល្លារពីឆ្នាំ2016ដល់ថ្ងៃទី15ខែតុល្លារឆ្នាំ2020ហើយបានចាយវិយប្រាក់ទាំងនេះយ៉ាងហឺហាយទៅលើសារាធិធិញមនុស្សស្រីដេនសន្តាគមប្រណិតតេងរដ្ឋជនទំនើបទំនើបសំលេចបព្វថ្លៃថ្លៃនិងចំណាយទៅលើរឿងគ្រប់យ៉ាងលើកឡើងទៅកាបងពុនក៏បញ្ជាក់ផងដែរថាការពិខាកញ្ញាឆ្នាំ2023នេះលោក Hunter Biden ក៏ត្រូវបានរត់អញ្ញាពិសេសអាមេរិកចាប់ប្រកាន់ផងដែរពីបាត់កាន់កំភ្លឹងខុសច្បាប់ដោយសារតែលោកត្រូវបានរត់ឃើញថាបានប្រើប្រាស់នឹងគ្រឿងញៀនតែបែជា ក៏ហាក់ថាโลกមិនបានប្រើសារាធារេធានកំឡុងការកាន់កាប់កំភ្លើងនៅពេលនោះក្នុងករណីដែលគេរកឃើញថាលោកហាន់ថឺព្យាយាមបានកិច្ចវាសពុនដោយការចាប់ប្រកាន់មិននោះលោកអាចនឹងប្រឈមមុខចាប់ពន្ធនាគារ17ឆ្នាំខណៈដែលរឿងក្តីក្តីក្តាមទាំងនេះកំពុងបង្កោភាពឈឺក្បាលដល់លោកជូបៃដិនដែលកំពុងស្វាស្វែងរកការគាំទ្រពីប្រជាជនអាមេរិកសម្រាប់ការបោះឆ្នោតប្រធានាធិបតីអាមេរិកនៅឆ្នាំ2024